ែបាននេះផងដែរផ្ញើជូនលោកតាសុនជាមុតធំធំអត់តចំអត់តចំយ៉ាគាត់លេងផងដែរបាននេះបងណាគេជាជិងមកជិងកែរៀងរាវជិងកែរៀងរាវអើយដោយស្រីទីដោយទេពកញ្ញាអោណាជុងកែរៀងរាវអើយដោយស្រីទីដោយទេពកញ្ញាអូនរំសំអងចាអរគុណច្រើនវ៉ាវ
ោមកក្រុមនោះបានន័យថាចេះច្រៀងទាំងអស់គ្នាហ្មងឯងអរគុណមិនទេបងមិនទេបងណាចង់ចង់បង្ហាញប្រាប់អ្នកទាំងអស់គ្នាថាសិល្បៈគឺជាអ្វីមួយដែលមិនប្រកាសថាអ្នកទាំងអស់គ្នាទាល់តែប្រកែបានយើងធ្វើបានទេត្រង់ត្រូវហ្នឹងហើយយើងស្រឡាញ់យើងធ្វើវាទៅសិល្បៈដើម្បីយើងទាំងអស់គ្នាបាទបងសិល្បៈគឺរបស់យើងទាំងអស់គ្នាសិល្បៈគឺជួយបន្ធូរបន្ថយអារម្មណ៍បាទតាមតឹងរបស់យើងចាអ្នករួមតាមហ្មងមកច្រៀងអ្នករួមបាទដូចអាជីពចង់ច្រៀងចង់ច្រៀងចង់ច្រៀងឲ្យច្រៀងមកច្រៀងតែមើលទៅពួកគាត់គាត់ប្រកែដែរតាបាទមានទេពកោសល្យពិសេសមែនតើចាព្រោះថាសហការគ្នាជាមួយនឹងក្រុមបានល្អណាបាទបាទ Thank you.